ូនប្រុសច្បងលោកហ៊ុនសែនគឺឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងកងយោធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកបានច្រានចោលការចោទប្រកាន់ថាខ្លួននៅពីក្រោយលោកអុកញ៉ាលេងណាវត្រាដែលត្រូវជាក្មួយប្រសាររបស់លោកហ៊ីងប៊ុនហៀងដែលជាមេអង្គរៈលោកហ៊ុនសែនក្នុងគម្រោងការដោះដូរដីភ្នំតាម៉ៅការចេញបកស្រាយរបស់លោកហ៊ុនម៉ាណែតបន្ទាប់ពីស្ថាបនិកអង្គការមេដាធម្មជាតិលោក Alex បានលើកឡើងក្នុងបទសម្ភាសន៍ជាមួយសារព័ត៌មានមួយកាលពីពេលថ្មីៗនេះថាលោកហ៊ុនម៉ាណែតជាអ្នកនៅពីក្រោយអង្គការលេងណាវត្រាក្នុងការដោះដូរនិងឈូសឆាយដីព្រៃភ្នំតាម៉ៅជិត600ហិកតាក្រោយទទួលបានដីព្រៃចំនួន1500ហិកតាដើម្បីធ្វើការអភិវឌ្ឍលោកហ៊ុនម៉ាណែតចាត់ទុកការចោទប្រកាន់នោះថាជាចេតនាទុច្ចរិតក្នុងគោលបំណងកេងចំណេញនយោបាយទើបបង្កើតនិងប្រឌិតរឿងដើម្បីវាយប្រហាររូបលោកដោយគ្មានភ័ស្តុតាងឬមួយដឹងហើយប៉ុន្តែធ្វើភ្លើទៅវិញលោកបន្តថាលោកលេងណាវត្រាមានទ្រព្យសម្បត្តិនិងក្លាយជាអង្គញាដោយសារការរកស៊ីចំណេញដីធ្លីបន្ទាប់ពីធ្វើជាពលករនៅប្រទេសកូរ៉េមិនមែនដោយសារចូលរួមក្នុងក្រុមយុវជនដែលដឹកនាំដោយរូបលោកទើបមានទ្រព្យសម្បត្តិនោះឡើយគួរកត់សម្គាល់ថាអង្គញាលេងណាវត្រាធ្លាប់ធ្វើដំណើរទៅកាន់ប្រទេសអូស្ត្រាលីចេញលុយចាយវាយរៀបចំកម្មវិធីជួបជុំជប់លៀងនៃក្រុមការងាររៀបចំអង្គការចាត់តាំងយុវជនបកប្រជាជនកម្ពុជានៅក្រៅប្រទេសដែលមានលោកឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតជាប្រមុខលោកហ៊ុនម៉ាណែតបកស្រាយថាខ្លួនមិនមែនដែលធ្វើជាអ្នករត់ការដីរដ្ឋសូម្បីតែ1ការ៉េឬតិចជាង1000ការ៉េក៏ខ្លួនមិនដែលប៉ះពាល់ដែរទោះបីកន្លងមកមានអង្គការមួយបានមកពឹងពាក់ខ្លួនក៏ដោយប្រធានវេទិកាពលរដ្ឋនិងជាអ្នកវិភាគនយោបាយលោកកឹមសុខយល់ថាលោកហ៊ុនម៉ាណែតធ្វើជាប្រឹងការពារលោកលេងណាវត្រាដែលគ្រាន់តែជាអ្នកចាំធ្វើការតាមគ្រួសារហ៊ុនប៉ុន្តែខ្លឹមសារពិតខំនិយាយការពារលោកហ៊ុនសែនជាឪពុកការពារខ្លួនឯងនិងប្រយោជន៍គ្រួសារហ៊ុនព្រោះករណីអក្រិតកម្មព្រៃធម្មជាតិភ្នំតាម៉ៅនេះលោកហ៊ុនសែនសារភាពកាលពីថ្ងៃទី17ខែសីហាឆ្នាំ2022ថាជាកំហុសរបស់គាត់លោកបន្តថារឿងព្រៃភ្នំតាម៉ៅត្រូវតែនាំខ្លួនលោកហ៊ុនសែនឲ្យទៅប្រឈមចំពោះមុខច្បាប់ដោយផ្អែកលើហេតុផល2ទី1លោកហ៊ុនសែនសារភាពថាគាត់មានកំហុសដែលត្រូវកាត់ទោសនិងទី2លោកហ៊ុនសែនតែងតែអួតថាប្រទេសកម្ពុជាជានីតិរដ្ឋលោកកឹមសុខថាប្រទេសមាននីតិរដ្ឋត្រូវតែហ៊ានអនុវត្តច្បាប់នាំខ្លួនជនល្មើសទៅប្រន់ទាទោសទោះជាអ្នកនោះមានឋានៈប៉ុណ្ណាក្នុងតំណែងក៏ដោយជាឧទាហរណ៍ដោយប្រទេសនីតិរដ្ឋកូរ៉េខាងត្បូងដែលចាប់ប្រធានាធិបតីក្នុងតំណែងទៅកាត់ទោសកាលពីថ្ងៃទី7ខែសីហាឆ្នាំ2022លោកហ៊ុនសែនក៏សម្រេចលុបចោលវិញនឹងបានឲ្យក្រុមហ៊ុនលេងណាវត្រាទទួលខុសត្រូវដោយដាំដើមឈើឡើងវិញក្រោយពីក្រុមហ៊ុននេះបានឈូសឆាយដីព្រៃភ្នំតាម៉ៅ600ហិកតាការសម្រេចរបស់លោកហ៊ុនសែនក្រោយពីមានប្រតិកម្មខ្លាំងពីប្រជាពលរដ្ឋនិងសាធារណជនពាក់ព័ន្ធនឹងការកាត់ដីព្រៃតំបន់ភ្នំតាម៉ៅឲ្យក្រុមហ៊ុនឯកជនឈូសឆាយ